បាទឥឡូវនេះទស្សនានៅទឹកទី5ដែលជាទឹកប្រាច់ព្រោះជាទឹកប្រាច់ព្រោះហើយបាទឥឡូវនេះសូមបាទឲ្យការប្រគួននេះបាទប្រកបដោយជោគជ័យបាទសម្រាប់កីឡាករទាំងពីរប៉ុន្តែមិនដឹងថាណាឈ្នះណាចាញ់នៅឡើយទេចាប់ជើងជាប់អាចទៅមិនរួចទេជួងតាមរបស់កីឡាករសាថាជួងវិញយល់ទៅថាដូចជាគុំលេងទៅវិញមកគាត់ជើងបោកទៅសារនៅទីក្រៅអេវីថននៅលើបើនេះបោះគុំនៅតែលើកទឹកចិត្តចំពោះកីឡាករអេវីថនទៅនេះក៏មានការចូលរួមឲ្យជាកម្លាំងចិត្តអាយ៉ាគោះកែងមួយទៀតដែរបាទពីអាយដំយុទ្ធវិធងផងដែរអាយដំតែតែយកចិត្តទុកដាក់ជួយជួយដូគាត់មួយដេញតាមវាស្ដាំចូលមកដែរទៀតកីឡាករអេវីថនទី4ដូចជាខ្លាហានដែរបាទឥឡូវអាយ៉ាតាមបាច់ចម្លែកមួយទៀតអេវីថនដឹងខ្យល់មុនចាប់អោបគង់បោករិចហែកទៅអាមួយចាប់ចុកដំណើមបាទឥឡូវនេះគឺឃើញថាមិនអីទេងើបឡើងរួចហើយបាទមិញមិញនេះបានតែសន្លប់បាត់ទៅហើយអាទស្សនិកជនបាទអបអរសាទរខ្លាំងមែនតើមិញមិញនេះបាទកាមេរ៉ាយើងនោះក៏អាចកំពុងតែរវល់ចាប់ទស្សនិកជនដែលលើកដៃអបអរសាទរមិនដឹងថាកីឡាករបាទពេសាលយ៉ាងម៉េចតល់ក្រោយមកឃើញលោកអាញាកណ្ដាលលើកដៃឲ្យដាក់ទៅទៀតវាយតបាទទាត់មួយទៀតបាទមកលើកីឡាករអេវីថងពេសាលជាយានចូលអេវីថងលើកពីគុំទុកចង់ស្វាគមន៍ចម្លាអេវីថងប៉ុន្តែអេវីថងនៅពេលនេះបាទឈប់ចង់ស្វាគមន៍ហើយព្រោះថាគេសុំស្វាគមន៍ប្រហែលលើកអត់មានដែរស្វាគមន៍ជាមួយដូច្នេះខ្ជិលបាទឥឡូវនេះពុកកែងមួយទៀតប៉ុន្តែបាទត្រូវតាមធ្លាក់ទៀតមកសម្រាប់កីឡាករហ្វេសាលថ្ងៃនេះពីរដងហើយបាទបើនិយាយលើកកែងពុះហ្នឹងអានេះនេះវត្តកតុយហ្នឹងពីខាងធ្លាក់ទៅក្រោមអុចជើងគេវាយវាយពេកបាទបើនិយាយទៅច្រឡោះស៊ូដង់ហើយឥឡូវនេះបំរុងនឹងបាទកែងទៀតហើយកែងជើងទៀតបាទប្រើកែងដៃទេរូបវាមួយទៀតបាទគេថានេះវត្តកតុយឥឡូវនេះគៀបកកជាប់កាយកណ្ដាលបបែកចប់ទឹកទី5បន្តទៀតនឹងបានជ្រាបនៅលទ្ធផលនៃការប្រកួតរបស់កីឡាករទាំង2អេវីថងឬក៏បាទកីឡាករហ្វេសាលបន្តថាប្រកួតក៏ហោះឬជ័យជំនះនឹងជាម្ចាស់ខ្សែក្រវ៉ាត់ថ្មីប្រដាល់សេរីពិភពលោកគឺកីឡាករគោក្រាមអេវីថងនេះគឺថាកីឡាករអេវីថងអាគឺដណ្ដើមយកខ្សែក្រវ៉ាត់បាទបានហើយបាទគេថាប្រកួត2លើកឆ្លងកាត់ការប្រកួតលើកមុននោះគេថាមិនបានបាទសម្រាប់ឥឡូវនេះលើកនេះកីឡាករកអេវីថងបាទខ្ញុំបាទក៏សូមគោរពអញ្ជើញឯកឧត្តមយុទ្ធភូថងបាទបាទខេត្តកោះកុងបាទមេតាផ្ដល់កិត្តិយសដើម្បីជើញបានហើយមុននឹងបងប្អូនអញ្ជើញទៅសូមមេតាស្រែកខ្លាំងខ្លាំងទាំងអស់គ្នាមួយថាអេវីថងបាទអរគុណច្រើននៅទីណាបាទអរគុណដល់អេដាមជាភ្ញៀវជាគណៈអធិបតីក៏ដូចជាលោកលោកស្រីនៅនាងកញ្ញាទាំងអស់បានអញ្ជើញមកផ្ដល់កិត្តិយសយ៉ាងអធិកធមនឹងយកខ្សែក្រវ៉ាត់ជូនព្រះរាជាណាចក្រកម្ពុជាក៏ដូចជាប្រជាជនកម្ពុជាបានសម្រេចហើយចង់ឈឹមសំឡេងស្វាគមន៍ខ្លាំងខ្លាំងមួយទៀតបាទកីឡាករសៅប៊ុននឿននិងកីឡាករនួនភិរៈបាទឡមមើលដែរបាទឆ្លងកាត់ការប្រកួតចំនួន3គូបាទរួមទាំងកីឡាករជ័យកសលផងនោះបាទឃើញថាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាយើងអេវីថងហើយនិងអូតវីថងបាទដណ្ដើមខ្សែក្រវ៉ាត់បានសម្រេចបាទហើយសង្ឃឹមថាការប្រកួតបាទនឹងបន្តប្រកួតសងសឹកម្ដងទៀតបាទនៅក្នុងការប្រកួតក្រោយពីកីឡាផ្សេងទៀតបាទចំនួន3លើកទើបអាចមានសិទ្ធិមកជួបប្រកួតជាមួយនឹងកីឡាករអេវីថងមួយលើកទៀតបាទ